មួយទៀតណាពាក្យបាលីលោកពោលថាអតិហេតុតេបតន្តោឧបយ៉ាងបដិពីហតិបុគ្គលដែលពោលឬឃើញថាសេចក្តីសុខសេចក្តីទុក្ខរបស់សត្វទាំងឡាយនោះមិនតកតងមកអំពីហេតុក៏ស្មើនឹងការបដិសេធទាំងហេតុផងទាំងផលផងឧបយ៉ាងចឹងអ្នកដែលពោលឬក៏យល់ឃើញថាសេចក្តីសុខឯក្តីទុក្ខឯទាំងអស់ហ្នឹងអ្នកដែលឧបយ៉ាងទាំងពីរហ្នឹងមានន័យថាទាំងសុខនិងទុក្ខហ្នឹងគឺអត់មានមកពីហេតុណាទេអញ្ចឹងអ្នកដែលបដិសេធទាំងសុខទាំងទុក្ខហ្នឹងគឺឈ្មោះថាបដិសេធហេតុផងបដិសេធផលផងនេះហេតុមានន័យថាកម្មដែលបានសាងពីអតីតផលគឺយើងកំពុងតែសោយក្នុងបច្ចុប្បន្នហ្នឹងគឺជាផលអញ្ចឹងបដិសេធហេតុគឺបដិសេធទាំងផលផងដែរគឺស្មើនឹងបដិសេធទាំងពីរមួយហើយទី3តតិធ្ងន់ទី3នេះឈ្មោះថាណតិកតតិយល់ថាมันមានកម្មផលគឺសូន្យកន្លែងហ្នឹងគឺស្មើនឹងចូលនៅក្នុងអុច្ឆេតតតិមួយទៀតគឺមានន័យអុច្ឆេតមានន័យស្មើនឹងអុច្ឆេតតតិដែរណានៅក្នុងចំណុចទី3ហ្នឹងព្រោះណតិកតតិហ្នឹងគឺបដិសេធទៅលើការគ្មានឬក៏ការសូន្យមានន័យថាកម្មផលគឺសូន្យតែម្ដងសូន្យចាក់ហេតុនិងសូន្យចាក់ផលអញ្ចឹងសត្វដែលស្លាប់ទៅគឺគ្មានការទេទេសត្វដែលស្លាប់ទៅគឺសូន្យសូន្យទៅតែម្ដងអញ្ចឹងបានណតិកតិហ្នឹងមានរហូតដល់តែ10ប្រការហ្នឹងយល់ខុសទាំង10ប្រការហ្នឹងមួយណតិទៅណាំងជាងណោណាខ្ញុំប៉ុនគេអញ្ចឹងក៏មិនពីអាចបាក់ពេលណាទៅចាំមែនជាងណោមកពីហ្វុនសោទៅខ្ញុំណតិទៅណាំងទៀនគ្មានផលមានន័យថាការធ្វើប៉ុនណាចឹងកន្លែងនេះចំណៅទៅលើចំណុចល្អទាំងអស់ទេបើណៃបដិសាទៅមើលល្អនឹងចឹងការធ្វើប៉ុនគឺជាសោតនាទៀនហ្នឹងគឺអត់មានផលទេចឹងរាល់ការឲ្យទាំងអស់អត់ប្រយោជន៍ណតិយកខាងការបូជាផ្សេងផ្សេងគ្មានផលទេនឹងអត់មានទទួលផលអីទេណតិហុតាំងការធ្វើបដិសន្ធារៈផ្សេងផ្សេងគឺការទទួលហ្នឹងណាណាគេចាស់ប្រតិចារឃើញប្រសੰងឃើញអីការទទួលធ្វើបដិសន្ធារៈគ្រប់ចាស់ទុំអីទាំងអស់ហ្នឹងគឺអត់មានប្រយោជន៍អីទេណតិសកតតុកតាហ្នឹងតាមហ្នឹងកលវិបាកោធ្វើល្អហ្នឹងការធ្វើល្អនឹងអំពើអាក្រក់មិនបានទទួលផលវិញឡើយយ៉ាងអញ្ចឹងអត់មានទេល្អក៏គ្មានអាក្រក់ក៏គ្មានណតិអញ្ញាលោកោគប់នេះមិនមានឬក៏លោកនេះមិនមានក៏បានញាលោកោទីនេះគឺមានតែលើគប់ជាកំណាញ់នេះឯងដែលថាគប់នេះគ្មានគឺការដែលកំពុងប្រកាសនៅក្នុងលោកនេះដែលហៅថាភពនេះគ្មានហ្នឹងគឺព្រោះគ្មានការកើតតទៅទៀតហ្នឹងក៏ពយល់ហ្នឹងណាពាក្យថាភពនេះគ្មានហ្នឹងគឺមានន័យថាអ្នកដែលកំពុងប្រកាសក្នុងលោកនេះភពនេះហ្នឹងគឺអ្នកដែលមាននៅក្នុងភពនេះហើយសម្រាប់បន្តទៅភពជាតិខាងមុខហ្នឹងគឺគ្មានអញ្ចឹងមានន័យថាគ្មានសម្រាប់បន្តទៅជាតិក្រោយអញ្ចឹងបានកន្លែងនេះតែឈ្មោះថាឧឆេតតតិហ្នឹងអញ្ចឹងពាក្យថាលោកនេះគ្មានមានន័យថា
លោកដែលជាបច្ច័យសម្រាប់ទៅកើតក្នុងភពមួយទៀតគឺអត់មានហ្នឹងអញ្ចឹងបានថាលោកនេះគ្មានគឺសំដៅទៅលើការបដិសេធជាបន្ទាប់ហើយដល់ណថេបារោលោកកោទី6ហ្នឹងភពខាងមុខมันមានគឺជាការបដិសេធអំពីភពបច្ចុប្បន្ននិយាយទៅផ្ទុយគ្នាទៅវិញទាំងភពខាងមុខគ្មានហ្នឹងគឺភពដែលជាទីកើតកំពុងប្រកាសក្នុងបច្ចុប្បន្ននេះគឺគ្មានពីព្រោះការដែលស្លាប់ទៅគឺมันកើតទៀតទេហ្នឹងអញ្ចឹងសាងហេតុក្នុងបច្ចុប្បន្នទៅខាងមុខគឺអត់មានដូច្នេះហេតុជាបច្ចុប្បន្នអញ្ចឹងអ្នកដែលថាលោកខាងមុខมันមានហ្នឹងគឺឃើញសូន្យក្នុងបច្ចុប្បន្នហ្នឹងទៅហើយហើយដល់ចំណុចទី5ដែលថាភពនេះมันមានអាហ្នឹងបដិសេធជាទៅមុខដល់អ្នកឃើញជាទៅមុខគឺបដិសេធក្នុងបច្ចុប្បន្នផ្ទុយគ្នាអញ្ចឹងការយល់ឃើញផ្ទុយគ្នាអញ្ចឹងណដ្ឋិមេតាមេតាអត់មានគុណណាមានគុណទេមេតាមេតាយល់ឃើញអញ្ចឹងណាអាណដ្ឋិបេតាបេតាក៏គ្មានគុណអីដែររកគុណរបស់គាត់អត់ឃើញទេហើយណដ្ឋិឧបាទិកាសាធិកាឡើងធំព្រាមដូចជានរទេវតាព្រហ្មជាដើមក៏គ្មានដែរណាក៏និយាយរឿងប្រែរឿងរូបអីមិនជឿទេគ្មានទេណាឧបាទិកាកំណើតនេះវាអត់មានតកាមកលំបាកវេទនាទាំងអស់គ្នាកំណើតណារិកាមកធំឯងអត់ទេណដ្ឋិលោកេសម្ណៈព្រាមណាសមាគតាសម្ណៈកតាសមាបរិបញ្ញាយេមញ្ចៈលោកំបរញ្ចៈលោកចាញ់ស្រយ៉ាងអគ្នាសច្ចកថាប្រវេទិនតិសម្ណៈព្រាមទាំងឡាយដែលសម្ណៈព្រាមដែលមានការដឹងច្បាស់នៅលោកនេះនៅលោកខាងមុខដោយខ្លួនឯងហើយទាំងអល់បង្ខាយដឹងបានសម្ណៈដែលដល់ព្រមដោយសាមគ្គីនឹងការបដិបត្តិត្រូវទាំងនោះមានទេចឹងមានន័យថាអ្នកដែលធ្វើសមថៈវិបស្សនាបានឈានបានមគ្គបានផលក្នុងលោកគ្នានេះកុំនិយាយថាបានឈានឬក៏ថាបដិបត្តិវិបស្សនាឃើញធម៌ទាំងអីអាចមគ្គផលដល់នៅព្រះនិព្វានហ្នឹងគឺអត់មានទេបដិបត្តិទាំងអស់ហ្នឹងគឺគ្មានទេហ្នឹងហើយកុំជឿអញ្ចឹងតែគិតខ្លួនឯងយល់ឃើញអញ្ចឹងហើយបបតិសាយតែទាំងអស់នេះគឺជាមជ្ឈារដ្ឋដែលមានទុកមុនហ្នឹងអញ្ចឹងគឺម៉ោង 8:16 នាទីណាអញ្ចឹងញាតិញោមអាចអាចទៀតអញ្ចឹងញាតិញោមអាចចង់សួរអាចលើកដៃបានមានអ្នកឆ្ងល់អត់អាចឆ្ងល់ហើយញ៉ែញ៉ែបាទអីសួរនឹងចង់មកបន្តិចបាទលើកញោមសុភីសួរកណាឆ្ងល់ឡើងទឹកថេតកតងទៅនឹងនិយត្តមច្ឆាទឹកថេហ្នឹងលោកចាស់គ្រូហ្នឹងយើងប្រែជាខ្មែរមកថាម៉េចលោកចាស់គ្រូពាក្យថានិយត្តហ្នឹងប្រែតែទៀងណាអញ្ចឹងការប្រកាន់ខុសតែទៀងគឺយល់ឃើញខុសចាការពិតពីហេតុពីផលហ្នឹងដូចជាវ័យកើតមកវាអត់មានហេតុមានបច្ច័យអីចឹងណាវាទៀងតាត់បើវាជាធម្មជាតិនោះសត្វកើតមកក្នុងលោកវាទៀងតាត់តែអញ្ចឹងវាតែប៉ុណ្្នឹងកើតមកវាតែប៉ុណ្្នឹងគ្មានបុណ្យគ្មានបាបអីណាមកឲ្យកើតទេផលជាតិមកអីអត់គ្មានទេវាទៀងតែប៉ុណ្្នឹងគឺឃើញថាធម្មជាតិកើតមកវាតែប៉ុណ្្នឹងសម្រាប់ធម្មជាតិដើមឈើកើតមកមានណាទៅកើតវាដោះដោះ
មនុស្សសត្វកើតមកវាជារឿងធម្មជាតិប៉ុណ្ណឹងហ្នឹងហើយកូនតោកមានដាបីដាយណាក៏គ្មានជាសត្វដែលកើតមកត្រូវកើតកូនអញ្ចឹងទៅវាធម្មតាត្រូវចិញ្ចឹមទៅវាមានតែគុណស្រ័យឯមានក្នុងមេដាបីដាយទេអញ្ចឹងណាបនបាបវាធ្វើបនប្របាបវាគ្មានដែរធម្មជាតិកើតមកវាតែប៉ុណ្ណឹងអញ្ចឹងណានៅថាទៀងអញ្ចឹងសត្វកើតមកវាទៀងតែកើតទេទៀងទៅស្លាប់អញ្ចឹងអត់ឃើញហេតុបច្ច័យទេមានថានិយតៈវិស័យវិធិកណ្ដាលឯងតើទៀតញោមផនផានីណាលោកម្ចាស់គ្រូកណ្ដាលសុំនមស្ការថ្វាយបង្គំកណ្ដាលមានសំណួរមួយលោកម្ចាស់គ្រូក្នុងគណៈដែលយើងបដិបត្តិសមាធិឬក៏បដិបត្តិសតិប្បដ្ឋានវិបស្សនាគណៈនោះដល់ពេលដែលពិចារណាកាយក្នុងកាយដូចជាមានគណៈខ្លះហ្នឹងគឺអត់មានតួខ្លួននេះលោកម្ចាស់គ្រូតែលោកម្ចាស់គ្រូហ្នឹងមានប្រតិការថាតួមច្ឆាទិដ្ឋិហ្នឹងតតែថ្នាក់អរិយបុគ្គលទៅបានលះបាច់ជាសមុឆេទមានលះបាច់មកអញ្ចឹងប៉ុន្តែចុះវិធិជនអាចមានគណៈណាដែលអាចថាក្នុងគណៈខ្លះដែលជាកុសលកើតឡើងហើយយើងអត់ឃើញថាវាជាតួខ្លួនអាចមានក្នុងគណៈខ្លះនឹងដែរទេលោកម្ចាស់គ្រូនឹងសំណួរទី1ហើយសំណួរទី2កណាចង់សួរថាតើនិយតមច្ឆាទិដ្ឋិហ្នឹងតើតើ3ទិដ្ឋិនឹងចូលគ្នាឬក៏ទិដ្ឋិតែមួយអាចរាប់ចូលជានិយតមច្ឆាទិដ្ឋិដែរលោកចាស់គ្រូកណាសូមប្រគិន2សំណួរហ្នឹងលោកចាស់គ្រូចំពោះអ្នកប្រតិបត្តិនៅក្នុងវិបស្សនាគណៈដែលចម្រើនវិបស្សនាហ្នឹងមានគណៈខ្លះដែលយើងឃើញថាមិនមែនសត្វមិនមែនបុគ្គលមិនមែនតួខ្លួនអញ្ចឹងតួវិបស្សនាគឺជាតួនៃការដកសត្វដកបុគ្គលនឹងឯងអញ្ចឹងការបដិបត្តិវិបស្សនាគឺឃើញគ្មានសត្វគ្មានបុគ្គលនឹងឯងមិនចាំបាច់និយាយដល់វិបស្សនាទេសូម្បីគណៈខ្លះតែយើងមិនបានគិតមិនបានប្រកាន់ក្នុងគណៈពេលហ្នឹងក៏អត់មានមច្ឆាទិដ្ឋិដែរឧទាហរណ៍យើងទៅធ្វើទៀនចិត្តកុសលផ្នែកទៀនកើតឡើងឲ្យទៀនដល់អ្នកដតីចិត្តហ្នឹងចិត្តសង្គ្រោះអ្នកដតីតាចង់ឲ្យគេបានសេចក្តីសុខដោយមេត្តាពេញគេលំបាកដោយករុណាចិត្តក្នុងពេលហ្នឹងមានសកាយតថេណាមកអត់មានមានសត្វដតីមកជាអារម្មណ៍ណាមានទុក្ខិតសត្វបញ្ញត្តិឬក៏សុខិតសត្វបញ្ញត្តិអត់មានអត់មានមច្ឆាទិដ្ឋិឬក៏ពេលដែលយើងអប់រំចម្រើនសមាធិចម្រើនឧទាហរណ៍ថាអានាបាណសតិចុះក្នុងគណៈពេលដែលយើងចម្រើនហ្នឹងសតិរបស់យើងតាមដានខ្យល់ដកដង្ហើមចេញនិងខ្យល់ដកដង្ហើមចូលអញ្ចឹងក្នុងគណៈពេលហ្នឹងតួសតិកំណត់នៅដង្ហើមចេញនិងដង្ហើមចូលអញ្ចឹងក្នុងពេលហ្នឹងក៏អត់មានមច្ឆាទិដ្ឋិដែរតែបើយល់ថាខ្លួនឯងអ្នកចម្រើនធម៌ខ្លួនឯងអ្នកដកដង្ហើមខ្យល់ហ្នឹងគឺខ្លួនឯងអ្នកដកណាដោយសេចក្តីប្រកាន់អាហ្នឹងក៏ជាមច្ឆាទិដ្ឋិតែខណៈដែលតួសតិកើតឡើងគឺសតិមិនដែលកើតមួយមច្ឆាទិដ្ឋិទេសតិក៏មិនដែលកើតជាមួយនឹងលោកិតមូលចិត្តដែរព្រោះតួទិដ្ឋិហ្នឹងវាកើតតែជាមួយនឹងលោកិតមូលចិត្តដែលជាទិដ្ឋិកតសម្បយុត្តិចិត្ត4ដួងកើតតែជាមួយចិត្តជាមច្ឆាទិដ្ឋិអញ្ចឹងយើងអាត្មាគាត់នៅលើថាមិនចាំបាច់ទៅដល់ទូវិបស្សនាផងគ្រាន់តែគណៈកុសលធម្មតាគណៈចម្រើនសមថកម្មដ្ឋានក្តី
ក្នុងគណៈដែលយើងផ្សាយមេត្តាចិត្តក្តីក្នុងគណៈចម្រើនអានាបានសតិក្តីឬក៏ចម្រើនពុទ្ធគុណក្តីដែលមានពុទ្ធានសតិវិជ្ជាអារម្មណ៍ក្តីហ្នឹងក្នុងពេលហ្នឹងក៏អត់មានមជ្ឈាទិដ្ឋិនៅក្នុងនឹងដែរហ្នឹងនឹងពុទ្ធជនយើងធម្មតាមានជាធម្មតាជាប្រក្តីខ្វះអីក្នុងចិត្តដែរដែលមិនមានមជ្ឈាទិដ្ឋិហ្នឹងមានច្រើនរាប់មិនអស់គណៈពេលដែលកុសលចិត្តកើតគឺអត់មានមជ្ឈាទិដ្ឋិណាព្រោះចិត្តពីរហ្នឹងដែរកើតមួយគ្នាកើតនឹងប៉ុន្តែมันឈ្មោះថាអស់ទេពីនៅជាអនៅក្នុងកិលេសហ្នឹងលោកហៅថាជាអនុស័យបាលីហៅថាតថានុស័យតថានុស័យគឺជាកិលេសជាតួនៃមច្ឆាទិដ្ឋិហ្នឹងវិដេកត្រាំនៅក្នុងសន្តានចិត្តរបស់យើងចឹងហើយបាននៅក្នុងអ្នកយល់ធម៌ទាំងឡាយជាពុទ្ធជននេះព្រះសម្មាសម្ពុទ្ធមិនហៅបុគ្គលហ្នឹងថាជាកូនណាតែមិនហៅបុគ្គលហ្នឹងថាជាកូនហ្នឹងទោះបីអ្នកយល់ធម៌ប៉ុណ្ណាក៏ដោយអាចិត្តនៅមានភាពប្រែប្រួលសទ្ធាហ្នឹងវានៅជាចលៈសទ្ធាដូច្នេះតួមច្ឆាទិដ្ឋិហ្នឹងដែលជាតថាឫស័យគឺកិលេសដែលល្អិតជាគ្រឿងដេកត្រាំនៅក្នុងខ្លួនយើងវាតាន់អស់ណាចាំមានរឿងឯណាមួយមកវានឹងកើតឡើងហ្នឹងហើយដោយគ្រូកម្មដ្ឋានឬក៏អ្នកដឹកនាំខុសអីយើងឃើញថ្មីថ្មីហ្នឹងមានលោកម្អងលោកមានកូនសិស្សលោកកូនសាភិធម្មបរិញ្ញាចារ្យឆ្នាំហើយលោកឆាទៅញោមនិយាយថ្មដឹងអាហ្នឹងលោកឃើញញោមហ្នឹងគាត់ទៅរៀនទៅវាបាយកម្មដ្ឋានណាទៅរៀនពីគ្រូផ្សេងទៀតទៅថ្មមិនដូចចេញឈ្មោះអីទេលោកប្រាប់ថាស្ដាយញោមញោមជាមនុស្សមានសទ្ធាមានសមាធិធិខ្លាំងជ្រះខ្លាហើយជាមនុស្សល្អអាត្មាមិននឹកស្មានថាញោមបាយកម្មឋានចឹងសោះលោកថាស្ដាយមែនតើអញ្ចឹងមកឲ្យញោមទៅស្ដាប់គ្រូនោះឯងទេហ្នឹងហើយលោកដបងលោកប្រាប់ថាញោមស្ដាប់លេងលេងទៅមានអីទេញោមរឹងមាំហើយអីទេញោមរៀនធម៌ច្រើនមួយអាត្មាអីទេមានណាចូលទៅស្ដាប់តែម្លេះងប់លេងស្ដាប់ធម៌លោកចូលហ្មងតែអញ្ចឹងលោកថាស្ដាយអញ្ចឹងមកឲ្យញោមស្ដាប់អញ្ចឹងញោមក៏បន្ទោសលោកវិញថាលោកចាស់ចេះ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 តាមនឹងវិញអញ្ចឹងណាអាត្មាក៏បញ្ជាក់ថាទូពុទ្ធជននេះវាមានគំនិតនៅប្រែប្រួលថ្ងៃហ្នឹងជ្រះថ្លាថ្ងៃហ្នឹងយល់ត្រូវថ្ងៃក្រោយអាចកិច្ចពីព្រះអង្គថ្ងៃក្រោយអាចរត់ចោលព្រះអង្គថ្ងៃក្រោយអាចបដិសេធទ្រឹស្ដីមេរៀនព្រះអង្គក៏មានដូច្នេះហើយក្នុងសក្កាយតិដ្ឋិឬក៏ការយល់ខុសទាំងឡាយរបស់ពុទ្ធជនហ្នឹងមិនមែនតែត្រឹមសក្កាយតិដ្ឋិទេតួតិដ្ឋិផ្សេងៗទៀតឬក៏និយតមឆារតិដ្ឋិនេះក្តីក៏មិនទាន់ទៀងសម្រាប់ពុទ្ធជនទេអត់ទាន់ទៀងទេគ្រាន់តែកើតឡើងដោយខណៈខណៈប៉ុណ្ណោះគណៈនៃការអប់រំចិត្តមកផ្លែទៅក៏ឃើញថាខ្លួនឯងប្រសើរចឹងទៅអត់អីទេគិតថាខ្លួនឯងនឹងគ្រាន់បាទៅអត់អីទេហ្នឹងហើយបើណាជាងការទៅសង្កេតពិនិត្យអត់ឃើញព្រោះសកាយតិដ្ឋិនេះជ្រៅណាជ្រៅហ่ะយើងកុំគិតថាបដិបត្តិធម្មតាធម្មតាហ្នឹងមើលសកាយតិដ្ឋិឃើញគ្រប់ថ្នាក់ទានថ្នាក់សិលអង្គុយរៀនធម៌គ្រប់សកម្មភាពទាំងអស់គឺតួសកាយតិដ្ឋិហ្នឹងតែងតែកើតណាកើតលឿនកើតរហ័សហើយมันងាយតាមដានបានទេកុំគិតថាស្រួលនេះឯងมันងាយសោះឡើយប
បានគណៈបដិបត្តិក្នុងវិបស្សនាអីហ្នឹងមកផ្លែតមកផ្លែតអីចឹងប៉ុន្តែចេញមកគឺអាសក្តីហួងខែហ្នឹងមកតែមកអញធ្វើទៀនអញធ្វើល្អប្តីអញពុនអញទ្រពអញឡានអញតោអញស្អីស្អីរបស់អញហ្នឹងគឺចេញមកទាំងអស់បើកភ្នែកឡើងគឺសកាយរដ្ឋិហ្នឹងគឺចេញមកទាំងអស់ហ្មងអាហ្នឹងគឺនៅក្នុងភាពជាបទជននេះគឺมันងាយទេมันងាយអញ្ចឹងវាមានគណៈខ្លះមានមែនហ្នឹងមានមែនតែมันងាយទេអញ្ចឹងបានវានៅជាអនុស័យហ្នឹងវាដេកត្រាំតែកាលណាត្រូវចំណៃរបស់វាកើតមកវាកើតចេញមកវិញទៅដែរហ្នឹងហើយហ្នឹងក្រាន់វាបានខ្លះក្នុងគណៈបដិបត្តិហ្នឹងឯងហ្នឹងគឺសំណួរទី1